អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារាTikTok កាកាកែសម្ផស្សឡើងសេរីប្រៃមុខមាត់ថ្មីប្លែកបោះគេស្ត្រីម្នាក់ដែលធ្វើឲ្យអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គម ពេលដែលគាត់និយាយម្ដងម្ដងជាមួយនឹងកាយវិការប្លែកៗពីគេរបស់គាត់យ៉ាងណាមិញតារាTikTok រូបនេះត្រូវបានមហាជនជាច្រើនចាប់អារម្មណ៍ជាពិសេសពេលថ្មីៗដោយเพจ Malice Plastic Surgery Center ទីតាំងកុលស្ពានជ្រោយចង្វាកាកាលែងដូចមុនទៀតហើយគឺកាកាស្អាតជាងមុនក្រោយពីឃើញរូបភាពអស់ទាំងនេះមហាជនជាច្រើនបានធ្វើការឡាយនិងសៀជាពិសេសមែនសិនចំពោះកាកាផងដែរចាម្ដងនេះតារាTikTok កាកាបានធ្វើការកែច្រមមកហើយយើងនឹងរងចាំមើលទាំងអស់គ្នា ថាតើពេលដែលកែរួញទម្រង់មុខរបស់កាកាស្អាតជាងមុនឬក៏យ៉ាងណាហើយផ្លែកកម្រិតណានោះមានតែចាំមើលទាំងអស់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងកិត្តត្រឹមព្រឹកនេះមានអង្គការអង្គការជួមមុខកម្ពុជាបរិច្ចាគទឹកប្រាក់កើនឡើងដល់ 18 ក្រោយពីសម្ដេចតេជោបានធ្វើការប្រកាសអំពីការទិញវ៉ាក់សាំងសម្រាប់ចាក់ការពារភ្លាមស្រាប់តែមានការចូលរួមឧបត្ថម្ភជាច្រើនពីសំណាក់អង្គការអង្គការជួមមុខជាច្រើនរួមក្នុងនោះនៅមុននេះបន្តិចសម្ដេចបានផុសនៅក្នុងភេកផ្លូវការថាបន្ទាប់ពីខ្ញុំព្រះករុណាខ្ញុំបាទប្រកាសពីការទិញវ៉ាក់សាំងការពារកូវីដ-19 មានចលនាគាំទ្រយ៉ាងធំធេងទាំងតាមផ្លូវចិននិង តាមការផ្ដល់ថាវិការដែលខ្ញុំព្រះករុណាខ្ញុំចាត់ទុកថានេះគឺជាខឿនការពារសុខភាពប្រជាជនបន្ទាប់ពីខឿនការពារជាតិរបស់ប្រជាជននេះឆ្នាំ2008ដល់ឆ្នាំ2011ថាវិការសរុបដែលសប្បុរសជនចូលរួមរហូតពេលនេះមានជាង 15 លានដុល្លារអាមេរិកដែលបញ្ជីឈ្មោះមានផ្សាយលើកញ្ចក់ទូរទស្សន៍ជាតិនិងបណ្ដាញផ្សព្វផ្សាយផ្សេងទៀត ប្រាក់ទាំងនោះមានការចូលរួមចំណែកពីទី1ក្រុមហ៊ុនជីបម៉ង់ក្រុបបៃលៀនដុល្លារទី2អ្នកអង្គការគិតមេញចំនួនបៃលៀនដុល្លារទី3អ្នកអង្គការហុងពីវអគ្គនាយកក្រុមហ៊ុនបូរីពិភពថ្មីបរិច្ចាគថវិកាបៃលៀនដុល្លារទី4អ្នកអង្គការជេនស៊ីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនព្រីនហូលឌីងក្រុមបរិច្ចាគថវិកាបៃលៀនដុល្លារ ទី5ក្រុមហ៊ុនពេញហូតក្រុមបរិច្ចាគថវិកាបៃលៀនដុល្លារទី6អង្គការលេងនវត្រាអគ្គនាយកក្រុមហ៊ុនលេងនវត្រាបរិច្ចាគថវិកាមួយលៀនដុល្លារទី7អង្គការសកុងប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុនសូគីមិញអ៊ីនវេស្តមែនក្រុមបានបរិច្ចាគថវិកាមួយលៀនដុល្លារគួរបញ្ជាក់ផងដែរថាក្រៅពីមានការបរិច្ចាគរបស់អង្គការអង្គការជួមមុខប៉ុន្មានរូបខាងលើនេះហើយ ក៏នៅមានអង្គការនិងអាយ៉ដំជាច្រើនរូបទៀតបានប្រកាសបរិច្ចាគជាបន្តបន្ទាប់ថែមទៀតផងដែរចាក្តិតមកដល់ព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2020នេះទឹកប្រាក់ដែលសប្បុរសជនជាច្រើនដែលក្នុងនោះក្តិតត្រឹមតែអង្គការជួមមុខនៅក្នុងប្រទេសកម្ពុជាគឺបានរហូតដល់ 15 លានដុល្លារហើយក៏នៅតែបន្តកើនឡើងជាបន្តទៀតដោយសារតែមានសប្បុរសជនជាច្រើន បានប្រកាសថានឹងជួយឧបត្ថម្ភក្នុងការទិញវ៉ាក់សាំងការពារជំងឺកូវីដ-19ជាច្រើនរូបទៀនចាហើយតេតងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា